បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីវិធីក្នុងការ migrate page នៅក្នុង Baycon ចឹងដើម្បីធ្វើការ migrate page នៅក្នុង Baycon គឺយើងចុចនៅលើកម្មវិធី Baycon នេះសិនមកចឹងពេលដែលចុចនៅលើកម្មវិធី Baycon អ្នកទាំងអស់គ្នាចូលទៅលើចូលនៅកន្លែង tray 3បាទចូលនៅកន្លែង tray 3នេះមករួចហើយចុចនៅលើពាក្យថា setting ចឹងពេល setting អ្នកទាំងអស់គ្នានឹងឃើញកន្លែងផ្កាយនេះគឺជាទូទៅនៅពេលដែលយើងមិនទាន់ចុះជា business account ហើយយើងមិនទាន់ធ្វើmigrate account ទេគឺផ្កាយនេះនៅពណ៌ប្រផេះមិនទាន់ចេញពណ៌ខៀវបែបនេះទេចឹងនៅពេលដែលយើង upgrade ហើយពេលដែលយើងបង់លុយ$45ទៅដល់ក្រុមហ៊ុនផ្ញើវិក័យប័ត្រសម្រាប់ deposit ត្រឡប់មកវិញគឺយើងចូលមក upgrade account របស់យើងគឺនៅកន្លែងផ្កាយនេះយើងចុចលើផ្កាយមកចឹងអ្នកទាំងអស់គ្នានឹងឃើញកន្លែងនេះគឺចំនួនលុយខាងក្រោមនេះគឺចំនួនលុយដែលក្រុមហ៊ុនផ្ដល់ឲ្យត្រឡប់មកវិញគឺបន្ទាប់ពីយើងបង់ហើយ$45ហើយយើងនៅទទួលបានការផ្ដល់ត្រឡប់មកវិញគឺ$20ពីក្រុមហ៊ុនសម្រាប់ធ្វើការ boost page ទៅតាមលេខកូដហើយខាងលើនេះគឺជាលេខកូដដែលយើង5ខ្ទង់សម្រាប់យើងធ្វើការ boost page ឬក៏ boost channel YouTube អីគឺយើងអាចប្រើកូដនេះបានបន្ទាប់មកក្រោយពីយើងបានដល់ហើយនេះគឺយើងធ្វើការចុចនៅលើពាក្យថា migrate page ចុចនៅលើ migrate page នេះមកគឺវានឹងទាមទារឲ្យយើងធ្វើការ confirm បាទហើយយើងធ្វើការ confirm ជាមួយនឹងលេខ password របស់យើង4ខ្ទង់ pin ដែលយើងបប4ខ្ទង់របស់យើងហ្នឹងគឺយើងចុច confirm ហ្នឹងទៅចុចលេខកូដទាំង4ខ្ទង់នេះដោយសារតែខ្ញុំបាន migrate ហើយតែអញ្ចឹងកន្លែងនេះគឺវាអត់ load ទេចឹងអ្នកនរគ្នាចុចនៅលើ confirm ហ្នឹងទៅហើយវាយ password 4ខ្ទង់មកបន្ទាប់មកយើងចុច confirm វានឹង load ពាក្យថា successful ចឹងមក success ចឹង success យើងត្រឡប់មកវិញគឺយើងចូល trial វិញតាមកម្មវិធីយើងវិញណាតាម trial មិញហើយចូល trial ឡើងមក tray 3នេះមករួចហើយ setting យើងនឹងឃើញផ្កាយនេះពណ៌ខៀវអញ្ចឹងយើងចុចនៅផ្កាយហ្នឹងវិញមកហើយយើងទៅ migrate វា migrate បាទចុចលើផ្កាយមកយើងចុចពាក្យថា migrate មកគឺ friend យើងទាំងប្រហែលវានឹងបង្កើតវានឹង set បង្កើត page ឲ្យយើងមួយអញ្ចឹងពេលដែលវាបង្កើត page យើងមួយយើងអាចទៅរក page របស់យើងនៅក្នុងកម្មវិធី Baycon របស់យើងតាមពេលនេះវាចេញពាក្យថា success អញ្ចឹងយើងចុចសញ្ញាព្រួយ success នេះមករួចហើយយើងទៅមើលនៅក្នុង page របស់យើង page នៅកន្លែងនេះគឺយើងឃើញរូបទង់ជាតិនៅខាងក្រោមនេះយើងចុចទៅលើ page បាទរួចហើយយើងមើលនៅខាងលើនេះគឺជា page ដែលគេមាននៅក្នុងដែលល្បីៗអ្នកនរគ្នាអាចចុច like page គេទាំងអស់មកដើម្បីឲ្យវាឡើងទៅខាងលើដូចយើងមើលដំបូងបន្ទាប់មកយើងចុចទៅលើខាងនេះកន្លែងសញ្ញានេះមកនេះដោយសារ page ខ្ញុំបង្កើតថ្មីដោយខ្លួនឯងបាន4នៅខាងក្រោមអញ្ចឹង page ដែលយើងបានmigrate ហើយពីក្រុមហ៊ុនគឺខាងលើនេះមានន័យថាក្រុមហ៊ុននឹងផ្ដល់ជូនឲ្យយើងឥឡូវដោយសារតែ friend របស់ខ្ញុំនៅតិចគឺខ្ញុំតែបានប៉ុណ្្នឹងអ្នកទេ 2.7k ទេតែធ្វើការ like page របស់ខ្ញុំអញ្ចឹងខ្ញុំអាចចុចនៅលើ page ហ្នឹងមកហើយយើងធ្វើការកែប្រែព័ត៌មានដូចជាលេខកូដនេះគឺយើងមិនអាចកែប្រែបានទេខាងលើបើខាងក្រោមនេះគឺយើងអាចកែប្រែបានយើងដូរទៅតាមអ្វីដែលយើងចង់ដាក់ទៅឲ្យវាត្រូវជាមួយនឹង page ដែលយើងគិតថា page ហ្នឹងគឺគេពេញនិយមហើយនឹងល្អសម្រាប់គេអីចឹងទៅពេលយើងបំពេញហើយរួចរាល់យើងចុចថា save បាទចុច save ហើយកន្លែងបំពេញអានេះគឺយើងបំពេញហើយគឺយើងចប់ដល់ត្រឹមប៉ុណ្ណឹងគឺន័យថាយើងទទួលបាន page មួយហើយយើង decor នៅខាងនេះទៅដូររូបភាពដាក់ background នៅខាងក្រោយអីចឹងទៅស្រាប់ចិត្តយើងnênថាយើងធ្វើម៉េចដើម្បីឲ្យអតិថិជនមើលមកគឺគេពេញចិត្តបាទសូមអរគុណសូមឲ្យជោគជ័យទាំងអស់គ្នា